នេះគឺបញ្ញាក្អែកដើមកដោលហើយប្រើខាងស្នែធំផ្លោកចំផ្លោកហ្មងមិនមែនបញ្ញាក្អែកដើមស្វាយណាធំពេកទីច្រឡំបញ្ញាក្អែកដើមស្វាយណាបញ្ញាក្អែកដើមកដោលរៀងមើលទៅដូចស្លឹកពោចនេះគឺបញ្ញាក្អែកដើមកដោលហើយប្រើខាងស្នែធំផ្លោកចំផ្លោកហ្មងមិនមែនបញ្ញាក្អែកដើមស្វាយណាធំពេកទីច្រឡំបញ្ញាក្អែកដើមស្វាយណាបញ្ញាក្អែកដើមកដោលរៀងមើលទៅដូចស្លឹកពោចនេះគឺបញ្ញាក្អែកដើមកដោលហើយប្រើខាងស្នែធំផ្លោកចំផ្លោកហ្មងមិនមែនបញ្ញាក្អែកដើមស្វាយណាធំពេកទីច្រឡំបញ្ញាក្អែកដើមស្វាយណាបញ្ញាក្អែកដើមកដោលរៀងមើលទៅដូចស្លឹកពោចនេះគឺបញ្ញាក្អែកដើមកដោលហើយប្រើខាងស្នែធំផ្លោកចំផ្លោកហ្មងមិនមែនបញ្ញាក្អែកដើមស្វាយណាធំពេកទីច្រឡំបញ្ញាក្អែកដើមស្វាយណាបញ្ញាក្អែកដើមកដោលរៀងមើលទៅដូចស្លឹកពោចណា